តារាស្រីថៃ7រូបដែលធ្លាប់មានប្រវត្តិថាម្ដាយខាងប្រុសមិនពេញចិត្តតារាសម្ដែងថៃស្រី7រូបនេះដែលម្ដាយខាងប្រុសមានការមិនពេញចិត្តហើយអ្នកខ្លះក៏មិនពេញចិត្តទាំងគ្រួសារផងក៏មានដែលអាចឲ្យយើងនិយាយបានថាគូឲ្យអាណិតជំនួសតារាស្រីទាំងនោះណាស់តើមានតារាស្រីរូបណាខ្លះដែលជួបរឿងរ៉ាវនេះដូច្នេះសូមតាមដានទាំងអស់គ្នាមួយមេតភិរនី មកដល់តារារូបនេះវិញគឺនាងមេតភិរនីជាគូស្នេហ៍និងសង្ក្រាន្តទេឆររុងមានតែពាក្យមួយម៉ាត់ថាខាងប្រុសមិនពេញចិត្តទាំងគ្រួសារតែម្ដងទី2ខ្វិនអូសមនីមានដំណឹងថាអ្នកបានឈប់តាក់ទងនឹងគូស្នេហ៍ចុងក្រោយបំផុតនោះព្រោះតែមានដំណឹងដឹកលឺថាម្ដាយខាងប្រុសបានបណ្ដេញចេញពីសន្តិការគេទៀតផង ទាំងនេះជារឿងពិតឬមិនពិតក៏មិនដឹងដែរទី3អេនវិញចាស់គឺស្រីស្អាតចាណាំឆាឈីរណងអ្នកចម្រៀងរោគស្អាតណាំឆាឈីរណងដែលចុងក្រោយបំផុតនេះមានព័ត៌មានថាម្ដាយខាងប្រុសមិនពេញចិត្តហើយបានមករួមពិធីមង្គលការដែលនេះជាការមិនពិតឬក៏ពិតនាងនឹងចេញមកបកស្រាយឲ្យជ្រាបទី4មេភិឆណាត មានព័ត៌មានល្បីខ្លាំងរវាងការបញ្ចប់ទំនាក់ទំនងនឹងគ្នារវាងនាងនិងអតីតគូស្នេហ៍មេសសេជឬក៏ជេឆណាធីបដោយសារតែខាងគ្រួសាររបស់ជេមិនពេញចិត្តនាងតែម្ដងទី5នឿយវរដ្ឋានឿយវរដ្ឋាក៏មានទំនោរថាម្ដាយខាងប្រុសមិនពេញចិត្តខ្លាំងរហូតគម្រាមកូនប្រុសថានឹងកាត់ចេញពីបញ្ជីមរតកតែបច្ចុប្បន្ននេះម្ចាស់ខ្លួនផ្ទាល់ក៏ចេញមកបកស្រាយថាបានល្អនឹងគ្នាឡើងហើយដែលពេលវេលាជាអ្នកពិសោធន៍ឲ្យដឹងទី6កប់សុវណ
ក្រោយពេលដែលមានព័ត៌មានថាអ្នកបានតាក់ទងមើលចិត្តគ្នាជាមួយនឹងចៃខុនកូនប្រុសរូបសង្ហារបស់លោកប៉ាចេនិងអ្នកម៉ាក់ពិនក៏មានដំណឹងថាអ្នកម៉ាក់ពិននោះមិនពេញចិត្តរហូតធ្វើឲ្យអ្នកទាំងពីរឈប់តាក់ទងនឹងគ្នាហើយក៏បានប្រាប់ថាជាបងប្អូន